តើតើនឹងការជួសជុល power bank មានបងប្អូន call chat សួរជាច្រើនខ្ញុំមិនសូវដែលទទួលធ្វើទេបាទទើបតែទទួលលើកនេះដោយសារយល់គាត់ខាងទាហានហើយទំហំទទួលធ្វើចាប់ពី3 40000មីលីអាំពែឡើងទៅដោយសារអីយើងស្ដាយទៅលើថ្មព្រោះយើងទិញទំហំធំធំនេះថ្លៃដែរ20 30 40រៀលទៅយើងស្ដាយលើថ្មថ្មវានៅកាន់ល្អដែរយើងធ្វើជំរើសទី1គឺយើងផ្លាស់ប្ដូរគ្រឿងមួយចំនួនអត់ដើរក៏យើងមានសំបកថ្មីបតថ្មីសម្រាប់ផ្លាស់ប្ដូរដែរបាទវាអស់4រៀលជាងនេះទួចសំបកថ្មីបតថ្មីខាងខ្ញុំមានហ្នឹងបាទនេះយើងធ្វើដើរគឺយើងវាអស់តិចបាទវាអស់ពី30000រៀលខ្មែរហ្នឹងទៅបាទ4 5រៀលហ្នឹងទៅផ្លាស់ប្ដូរគ្រឿងដើរធម្មតាវិញហើយបាទយើងដាក់ផ្ញើជូនគាត់ណាអញ្ចឹងបងប្អូនទិញស្រាប់ស្រាប់ហ្នឹងមើលផងបាទជាមួយនឹងក្រុមហ៊ុនឬ page អ្នកលក់ហ្នឹងវាខ្លះបងប្អូនទិញប្រើបានមួយអាទិត្យពីអាទិត្យសាកទៅ0%សាកលេងចូល chat ទៅអ្នកលក់លេងតបហ្នឹងបាទបើបងប្អូនរៀបថ្មីខាងខ្ញុំបាទធានាទំនួលខុសត្រូវធានារយៈពេល1ឆ្នាំគ្រឿងបន្លាស់បាទមានថ្មមានគ្រប់សពគ្រឿងបន្លាស់បាទដូចនេះភ្ញៀវប្រើអត់ថែបញ្ហាធ្លាក់ឬក៏បាក់ដូចផ្សេងៗគឺខ្ញុំផ្លាស់ប្ដូរដូចថ្មីថែមផ្សេងសាកចេញចូលធម្មតាវិញបាទពេលខ្លះអត់ដឹងគិតលុយពីគាត់ផងបាទគិតតែសេវាដឹកដាក់ផ្ញើទៅវិញទៅបាទដូចនេះភ្ញៀវទិញស្រាប់ទេបាទទំហំ30000គាត់សាក30 40%លុតទៅ0គាត់ឲ្យខ្ញុំតេស្តមើលថ្មគឺអត់អីខ្ញុំខ្ញុំខ្ញុំតេស្តពី power bank ខ្ញុំនេះសាកចេញពី power bank ខ្ញុំបាទទំហំ21000 11001គឺចូលពេញធម្មតាបាទសំខាន់យើងសាកឲ្យពេញ100%យើងសាកចេញបញ្ចេញវិញទៅទូរស័ព្ទបានច្រើនដងគឺអត់អីទេបាទប្រើបានហើយគាត់ក៏រៀបទំហំធំ40000មីលីអាំពែម៉ោងមួយទៀតបាទភ្ញៀវគាត់នេះខាត់ទូរស័ព្ទរៀបថ្មីបាទទំហំ30000ធានាជូនបាទធានារយៈពេល1ឆ្នាំ។